គឺនៅខែ10ឆ្នាំ2024នេះយើងរៀបចំប្រកួតតែក្បាច់គុណបុរាណខ្មែរគ្រប់ទម្រង់ទាំងអស់ល្បុក្កតោយុទ្ធគុណខំខ្លាក្រាបសង្ហែពេនគុណដំបងដាក់ពាក្យចូលប្រកួតទាំងអស់យុទ្ធគុណខេមរៈភូមិន្ទសូមចូលរួមប្រកួតឲ្យបានច្រើនកុះកករអត្តន័យនៃការប្រកួតគុនចម្រោះគឺមិនមែនត្រឹមតែជាការប្រកួតមួយមុខនោះទេគឺជាការប្រកួតដើម្បីប្រមូលនៅស្មារតីសាមគ្គីភាពរវាងអ្នកហាត់ក្បាច់គុនខ្មែរទាំងអស់មិនថាក្បាច់គុនឬយុទ្ធគុនណានោះទេប្រមូលមកដើម្បីជាការឯកភាពគ្នានិងសាមគ្គីភាពរួមរំគ្នានៅក្នុងការថែរក្សានៅព្រលឹងបុព្វបុរសជាតិខ្មែរយើងតែមួយនេះបើតាមការលើកឡើងរបស់ឯកឧត្តមបុត្រចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជាផ្ដល់បទសម្ភាសន៍ក្រោយបញ្ចប់កិច្ចប្រជុំពិភាក្សារបស់គណៈកម្មការចំពោះកិច្ចអគ្គលេខាធិការដដាលបានបញ្ជាក់ថាការប្រកួតយុទ្ធគុណចម្រុះបុរាណនឹងផ្តល់ឱកាសដល់ប្រជាពលរដ្ឋខ្មែរទាំងក្មេងចាស់ដែលស្រឡាញ់និងចេះក្បាច់គុណអ្នកហាត់ក្បាច់គុណខ្មែរមកពីតំបន់នានាក្នុងប្រទេសកម្ពុជាអាចមកបង្ហាញសមត្ថភាពព្រោះការប្រកួតកីឡាយុទ្ធគុណចម្រុះបុរាណខ្មែរនេះប្រមូលផ្តុំស្មារតីអ្នកគុណនិយមខ្មែរឲ្យរួបរวมគ្នាដើម្បីថែរក្សាប្រលឹងក្បាច់ខ្មែរដូនតាបាទសូមអរគុណការរៀបចំការប្រកួតកីឡាយុទ្ធគុណចម្រុះខ្មែរបុរាណពានរង្វាន់ចំណាយថ្មីបានដំណើរការទៅយ៉ាងរលូនហើយក៏គង់តែមានការយកចិត្តទុកដាក់របស់ផ្នែកដឹកនាំជាពិសេសគឺការយកចិត្តដាក់របស់ចំណាយថ្មីផ្ទាល់ក្នុងការជំរុញតាមដាននិងផ្ដល់អាសាណែនាំជាបណ្ដាបណ្ដាហើយក្នុងនោះគឺគណៈកម្មការចំពោះកិច្ចក៏បានដំណើរការបោះខ្លួនជាប្រកបដីគណៈកម្មការអនុគណៈកម្មការប្រតិបត្តិដែលរៀបចំការប្រកួតទាំងមូលក៏បានដំណើរការបានយ៉ាងរលូនហើយអំបញ្ញមិញនេះគឺយើងបានធ្វើកិច្ចប្រជុំជាមួយនឹងសហព័ន្ធកីឡាជាតិពាក់ព័ន្ធដូចជាសហព័ន្ធគុនខ្មែរសហព័ន្ធបុកតោសហព័ន្ធយុទ្ធគុនខំក្រមហើយនិងសហព័ន្ធគុនចម្រុះកម្ពុជាចឹងសហព័ន្ធទាំង4នេះបានឯកភាពគ្នាក្នុងការរៀបចំនីតិវិធីក្នុងការប្រកួតនឹងឲ្យមានការចាប់អារម្មណ៍ខ្ពស់ចឹងយើងបានឯកភាពគ្នាប្រមាណប្រមូលអ្នកគុណនិយមខ្មែរយើងដែលគុណខ្មែរដែលអ្នកគុណបដាលគុណខ្មែរក៏ដោយបដាលអីផ្សេងទៀតក៏ដោយដែលជាគុណបុរាណខ្មែររបស់យើងដែលជាយុទ្ធគុណខ្មែរនឹងគឺត្រូវចូលរួមទាំងអស់គ្នាគ្មានអ្នកណាមួយនៅក្រៅសេវាននៃការរៀបចំប្រកួតនេះទេណាដើម្បីអបអរសាទរក៏ដូចជាដើម្បីការប្រកួតនេះមានគុណភាពមួយដែលប្រកបទៅដោយការទាក់ទាញនិងការចាប់អារម្មណ៍ខ្លាំងពីមហាជនអញ្ចឹងយើងបានធ្វើការងារនេះបណ្ដាបណ្ដាហើយការផ្សព្វផ្សាយក៏រៀបចំបានបណ្ដាបណ្ដាអស់ហើយបាទហើយការទទួលបាននៅថាវិការដំបូងសម្រាប់ត្រៀមធ្វើការរៀបចំរៀបមេដៃរៀបចំការបោះពុំមេដៃរៀបចំការបោះពុំពៀនរៀបចំការការកីឡាករចូលរួមអត្តសញ្ញាណបានរបស់កីឡាកររបស់អីហ្នឹងគឺយ៉ាងត្រៀមតាមបណ្ដាបណ្ដាអញ្ចឹងនេះអ្វីដែលយើងកំពុងតែដំណើរការបានល្អហើយនឹងខិតខំប្រឹងប្រែងអនុវត្តតាមអនុសាសន៍របស់គង្គពោះរបស់សម្ដេចធម្មតីក៏ដូចជារបស់ឯកឧត្តមនិតថងខុនដែលជាប្រធាននៃគណៈកម្មការចំពោះកិច្ចរៀបចំនេះផងដែរ
គូរំលឹកថាកម្ពុជាបានប្រកាសរៀបចំលើព្រឹត្តិការណ៍ប្រកួតកីឡាយុទ្ធគុណចម្រុះពានរង្វាន់សម្ដេចហ៊ុនម៉ាណែតលើកទី1ដែលព្រឹត្តិការណ៍នេះគ្រោងនឹងធ្វើឡើងចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20ខែតុលាឆ្នាំ2024ខាងមុខនេះសម្រាប់ពិធីបើកនឹងធ្វើឡើងក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាក្រោយការប្រកាសជាផ្លូវការនៃការរៀបចំព្រឹត្តិការណ៍ខាងលើគណៈកម្មការទទួលបន្ទុករៀបចំបានបើកនៅកិច្ចប្រជុំសំខាន់ៗដោយក្នុងនោះការពីអំឡុងចុងខែសីហាកន្លងមកនេះឯកឧត្តមបណ្ឌិតទេស្រមន្ត្រីថោងខុនប្រធានគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជាបានដឹកនាំកិច្ចពិភាក្សាជាមួយនឹងគណៈកម្មការចំពោះកិច្ចព្រមទាំងតំណាងប្រធាននិងអគ្គលេខាធិការសហព័ន្ធកីឡាយុទ្ធគុណចម្រុះរបស់កម្ពុជាដើម្បីរៀបរកវិធីសាស្ត្រក្នុងការរៀបចំការប្រកួតកីឡាយុទ្ធគុណចម្រុះបុរាណខ្មែរពានរង្វាន់សម្ដេចហ៊ុនម៉ាណែតលើកទី1ឲ្យកាន់តែគគ្រឹកគគ្រេងនិងមានភាពទាក់ទាញខ្លាំងផងដែរ។